OK សួស្តីអ្នកនរគ្នាបើមកជួបខ្ញុំម្ដងទៀតបាទសក្តាបាទសក្តាបាទហើយឥឡូវនេះដែរគឺខ្ញុំបានមកធ្វើវីដេអូម្ដងទៀតហើយមកសម្រាប់អ្នកនរគ្នាចេញវីដេអូអ្នកនរគ្នាម្ដងទៀតហើយបាទនេះគឺខ្ញុំបានដាក់នេះជាសំឡេងនេះអ្នកនរគ្នាបាទជាសំឡេងដែលច្បាស់កន្លែតដែលខ្ញុំនិយាយទៅគឺអ្នកច្បាស់តែម្ដងបាទ OK កុំឲ្យគេថាយើងអត់មានអីដើម្បីនិយាយអ្នកស្ដាប់បានណា OK ឥឡូវខ្ញុំនឹងដើរលេងខ្ញុំនឹងដើរទៅមុខឲ្យអ្នកនរគ្នាទស្សនានៅកម្មសកម្មភាពនៅសៀមរាបទាំងអស់គ្នាតើចង់នឹងថាវាសប្បាយយ៉ាងណាដែរនៅសៀមរាបមានទេសភាពមានអីស្រស់ស្អាតយ៉ាងណា OK ឥឡូវយើងទៅដើរឆ្លងទាំងអស់គ្នាមកបាទនេះគឺកន្លែងឆ្លងរបស់ខ្ញុំអ្នកនរគ្នានេះខ្ញុំត្រូវឆ្លងផុតទៅកន្លែងនោះ ទៅកន្លែងផ្លូវដើរបាទឥឡូវខ្ញុំកំពុងតែដើរទៅឆ្លងអ្នកនរគ្នាអូពិតជាគ្រោះថ្នាក់មែនតើសម្រាប់អ្នកដែលមិនស្ទាត់ជំនាញអាចនឹងផ្លត់ តែខ្ញុំមិនអីទេខ្ញុំអាចស្ទាត់ផ្លត់ស្ទាត់ជំនាញបានព្រោះអីព្រោះខ្ញុំគឺស្ទាត់អីខ្ញុំរឿងផ្លោះរឿងអីហ្នឹងអ្នកនរគ្នាបាទនិយាយទៅគឺខ្ញុំនិយាយគឺខ្ញុំបានកាន់ជាប់ថ្មឹងដើម្បីនិយាយឲ្យអ្នកនរគ្នាស្ដាប់ខ្ញុំយល់ឮកាន់តែច្បាស់បាទអ្នកនរគ្នាបាទខ្ញុំដើរនេះខ្ញុំមិនដឹងថានឹងជួបប្រទះអ្វីខ្លះទេខ្ញុំខ្លាចមែនតើអ្នកនរគ្នាបាទមានខ្លាចមានសត្វមានអីចឹងអ្នកនរគ្នាព្រោះផ្លូវហ្នឹងគឺខ្ញុំធ្លាប់ដើរមកឃើញពស់ឃើញអីចឹងអ្នកនរគ្នាបាទតែឥឡូវខ្ញុំស្គមថាអត់មានពស់មានអីចោះបាទ OK ហ្នឹងហេងហេងបាទឥឡូវគឺខ្ញុំដានដើរម្ដងដល់នេះហើយអ្នកនរគ្នាវ៉ូនេះគឺជាកន្លែងមួយស្កប់ស្កាត់មែនតើអ្នកនរគ្នាមានអារម្មណ៍មួយថាដូចជាមិនចង់ហ៊ានដើរទៅមុខទៀតទេដោយសារវាស្ងប់ស្ងាត់ពេកអ្នកនរគ្នាឥឡូវយើងទៅវិញទៅបាទទៅវិញហើយ Let's go អឺឃើញអ្នកនរគ្នាឥឡូវគឺយើងផ្លោះទៅវិញទៅប្រយទៅខ្ញុំខ្ជិលណាស់អ្នកនរគ្នាខ្ជិលទៅខ្ជិលដើរទៅមុខទៀតណាបាទឥឡូវខ្ញុំផ្លោះទៅដល់អ្នកនរគ្នា ហ៊ុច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 អូហ៊ុច shit OK ឥឡូវយើងបានត្រឡប់មកវិញហើយអ្នកនរនេះយើងមកអង្គុយកន្លែងនេះស្ងប់ស្ងាត់មួយទៅមើលហឹមពលឺពលឺ OK ច្បាស់មែនតើសំឡេងគឺច្បាស់ច្បាស់មែនតើអ្នកនេះហាជឿថាសំឡេងគឺច្បាស់មែនតើហឹមអ្នកនរគ្នា Hello អ្នកនរគ្នា and hey yo អ្នកនរគ្នាបាទ OK វីដេអូថ្ងៃនេះខ្ញុំថត original វីដេអូតែម្ដងមានកាត់តមានតែគឺនិយាយលេងអ្នកនរគ្នាគឺរត់លេងរត់អីដើមមើលទេសភាពនឹងសៀមរាបទាំងអស់គ្នាតែម្ដងបាទ OK អ្នកនរគ្នា OK និយាយទៅថ្ងៃហ្នឹងគឺខ្ញុំមិននឹងចេញវីដេអូវាយឧបករណ៍លេងសើចជាមួយអ្នកនរគ្នាលេងសើចសប្បាយឥឡូវនិយាយគឺកំប្លែងអ្នកនរគ្នាមួយកាញ់ខ្ញុំមិនទូចខ្ញុំចិត្តនិយាយរឿងកំប្លែងអ្វីនេះសម្រាប់អ្នកនរគ្នាខ្ញុំសម្រាប់ខ្ញុំខ្ញុំចូលចិត្តនិយាយរឿងកំប្លែងមួយគឺរឿងកំប្លែងហ្នឹងគឺខ្ញុំនៅក្មេងគឺខ្ញុំដឹងតាមអ៊ំខ្ញុំទេខ្ញុំខ្ញុំគាត់ប្រាប់ខ្ញុំគាត់ថាម៉េចទេអឺមើលពីចម្ងាយស្មានតែនំភ្លក់ពីបៃដុំទៅដឹងថាអាច គេថាយើងមើលពីចងាយអញ្ចឹងយើងមានថង់ខ្មៅមួយអញ្ចឹងខ្ញុំមើលទៅពីចងាយស្មានតែនំដល់ពេលយើងហែកហូបភ្លក់អីហ្នឹងយើងអត់មានមើលមែនគិតតែភ្លក់គិតតែឆ្ងាញ់ណាដល់ពេលភ្លក់ហើយទើបដឹងថាហ្នឹងគឺជាអាចទាំងអស់គ្នាបាទ យកគេនិយាយយ៉ាងអសរោទៀតអ្នកនរគ្នាសអភ័យតមែនតើសម្រាប់អ្នកដែលអឺសិលស្គាល់ខ្ញុំគឺខ្ញុំយ៉ាងនិយាយអសរោទៀតថ្ងៃនេះបាទអ្នកនរគ្នាបាទអឺនិយាយអាចអាចចឹងម្ដងអ្នកនរគ្នាហ្នឹងមិនទេបាទ sorry អ្នកនរគ្នាបាទតែបាទឥឡូវនេះមិញហ្នឹងខ្ញុំទៅតែចាំតែជប់អីខ្ញុំហើយបាទឥឡូវនេះគឺខ្ញុំមកថតវីដេអូទៀតហើយបាទឥឡូវយើងទៅអង្គុយរឹងដើម្បីថតវីដេអូតទៅបាទឥឡូវយើងនិយាយលេងមួយគ្នាអ្នកនរគ្នាទៀតហើយខ្ញុំថត3នាទីជាងឥឡូវឥឡូវវីដេអូចឹងចឹងខ្ញុំចង់ឲ្យវែងឆ្ងាយទេអ្នកនរគ្នាឥឡូវគេងរឹងនេះថតវីដេអូអ្នកនរគ្នាមើលតែម្ដងនិយាយទៅខ្ញុំគ្រាន់តែថតសំឡេងធម្មតាទេក៏បានដែរបើចាំបាច់មានមីក្រូហ្វូនមួយចេះអ្នកនេះជឿជឿអ្នកនេះជឿយើងអាចនឹងថតមួយចឹងក៏បានដែរតែខ្ជិលអ្នកនេះយើងដាក់ free style មួយដើម្បីលយអស់ចាមតែអ្នកនេះ free style បាទ free style គឺយើងធ្វើលេងថាកាន់កាមេរ៉ាកាន់ទូរស័ព្ទមួយចឹងទៅកាន់ទូរស័ព្ទមួយហើយជា microphone ដូចជាគេចឹងបាទ OK គឺគេថត vlog ថតអីគឺគេមានចឹងគឺ free style របស់គេបាទឥឡូវយើងយក free style ហ្នឹងមកដាក់ដែរមើល free style ហ្នឹងមើលយើងមានទូរស័ព្ទយាយយើងមួយទៅទៅទូរស័ព្ទយាយហ្នឹងអ្នកនេះបាទខ្ញុំយកមកធ្វើចឹងគាត់យល់ខ្លួនឯងហ្មង បាទហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេខ្ញុំមិនមានអីច្រើនទេវីដេអូថ្ងៃនេះបាទគឺខ្លីមែនតើហើយខ្ញុំមានកាត់អត់មានអីទេអ្នកនរនេះសូមអរគុណអ្នកនរនេះមែនតើហើយសម្រាប់ការតាមដានខ្ញុំពីដើមរហូតមកដល់ចប់អរគុណច្រើនអ្នកទាំងអស់គ្នាBye bye ចាំជួបខ្ញុំនៅវីដេអូក្រោយទៀត bye bye.